ប្រយោជន៍ជាច្រើននៅរបស់ផ្លែល្ហុងដែលអ្នកគួរតែដឹង Hết ở vây nè cô ta từ tù tiên phải lòng ở bàn chân. Chà đời xa tại phái là hông xâm bồ tại đời xa đã thiệt chân chấm. Đại miên nữ ạ thạ bởi dòi chí chân nữ khổng cả chuối rùm lì ở hè. Chuối xâm rõ tùm ngôn. Băng ca nơi phiệp xám, nâng sau cập hiệp bè đồn phòng đài. Cái bí tù nế ti này rộp bọc và hà rộp bọc vía. Phái là hông có trời bàn kế bà nữ khổng vị thi chí chân. Đại mình nực xâm màn đỏ. Phải vì tặng mũi, rùm tặng phần này xe tiết này đàm rồi bỏ phía. Cứ sắp tài miền ạ thạp rồi dòi dàng trát đọt sọc cập hiệp phòng này. Phải là hóng, cháu miền ông dịp đài. Trác bán kê phái nó khổng cả riêp trăm trăm ấn à hà bòm bòn. Phải là hóng, có trác bán phái nó khổng cả phần lật tập hòa cửương xâm áng spay nâng xâm rõ chí tràn phòng này. អត្ថប្រយោជន៍ចំពោះសុខភាពនៃផ្លែល្ហុងគឺជំនួយនៅក្នុងការរំលាយអាហារអាចការពារការឆ្លងគឺផ្លែល្ហុងមានប្រសិទ្ធភាពនៅក្នុងការសម្លាប់ដង្កូវនៅក្នុងពោះវៀនដោយជៀសវាងការឆ្លងនិងផលវិបាកដែលតាក់ទងទៅនឹងពោះវៀនមួយទៀតគឺជួយសម្រកទម្ងន់ផ្លែល្ហុងក៏ល្អសម្រាប់មនុស្សដែលព្យាយាមសម្រកទម្ងន់តាមធម្មជាតិផងដែរ មួយទៀតគឺផ្នែកងារប្រឆាំងនឹងជំងឺមហារីកគឺជួយប្រឆាំងជំងឺមហារីកសាដនលំពេងនិងមហារីកដទៃទៀតចាំមួយទៀតគឺជួយថែរក្សាស្បែកផ្លែល្ហុងជាផ្នែកងារដែលធ្វើឲ្យរស់រៀនឡើងវិញដ៏អស្ចារ្យដែលជាមូលហេតុដែលពួកគេត្រូវប្រើនៅក្នុងការគ្រឿងសម្អាងជាច្រើន ហើយថែមទាំងត្រូវបានស្ត្រីជាច្រើនយកទៅធ្វើម៉ាស់បិទមុខផងដែរចាំមួយទៀតគឺធ្វើឲ្យប្រសើរឡើងនៅសុខភាពបេះដូងមួយទៀតគឺជំនួយដល់សុខភាពភ្នែកផ្លែល្ហុងផ្ទុកទៅដោយវីតាមីនដែលជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយនៅក្នុងការពង្រឹងសុខភាពភ្នែកផងដែរវីតាមីន អាចជួយការពារកញ្ចក់ភ្នែកចំណែកសារធាតុប្រឆាំងអុកស៊ីតកម្មអាចកាត់បន្ថយការចុះខ្សោយនៃរេទីនភ្នែកផ្លែល្ហុងជាផ្លែឈើដែលអាចបរិភោគបានផ្ដល់នូវការការពារចក្ខុហើយថែមទាំងធ្វើឲ្យកាន់តែប្រសើរឡើងថែមទៀតមួយវិញទៀតគឺល្អចំពោះសុខភាពតម្រង់នោមឲ្យប្រសើរមួយទៀតគឺកាត់បន្ថយមុននិងរលាក ចូលដែលទទួលបានពីផ្លែល្ហុងត្រូវបានប្រើដើម្បីព្យាបាលតំបន់នៅលើស្មែកដែលរងរបួសប៉ះពាល់ដោយសារមុតជាដើមចាំមួយវិញទៀតគឺការពារជំងឺរលាកសន្លាក់ផ្លែល្ហុងត្រូវបានគេដឹងថាមានប្រសិទ្ធភាពប្រឆាំងនឹងជំងឺរលាកសន្លាក់រ៉ាំរ៉ៃនិងជំងឺរលាកសន្លាក់ឆ្អឹងក្រៅពីលក្ខណៈសម្បត្តិប្រឆាំងនិងការរលាកដែលបានពីភាសាខាងលើ អង្គជីវមួយដែលត្រូវបានគេរកឃើញនៅក្នុងផ្លែល្ហុងចាគឺមានឥទ្ធិពលយ៉ាងសំខាន់នៅក្នុងការគ្រប់គ្រងជំងឺរលាករ៉ាំរ៉ៃនិងជំងឺរលាកសន្លាក់ឆ្អឹងផងដែរចានេះគឺជាអត្ថប្រយោជន៍នៃផ្លែល្ហុងសូមអរគុណនិងសូមគោរពលា